ាស់ទស្សនិកជនជាទីមេត្រីគណៈនៃ Facebook ដែលមានឈ្មោះថា Jasmine អង្គរបានទម្លាយផែនការសម្ងាត់របស់បុគ្គលសំរងស៊ីពាក់ព័ន្ធទៅនឹងការបញ្ជូនមនុស្សចំណិតរបស់ខ្លួនពីប្រទេសបារាំងដើម្បីមករៀបចំបណ្ដាញមេដឹកនាំនៅក្នុងគណៈបកភ្លឹងទៀនមិនតែប៉ុណ្ណោះក៏មានគម្រោងផែនការបង្កចលាចលដល់ការបោះឆ្នោតនៅពេលខាងមុខនេះផងដែរម្ចាស់គណនី Facebook មួយឈ្មោះថា Jasmine អង្គរបានទម្លាយផែនការសម្ងាត់របស់សំនឹងស៊ីដែលបានបញ្ជូនមនុស្សចំណិតម្នាក់ពីប្រទេសបារាំងមកកាន់ប្រទេសកម្ពុជាដើម្បីរៀបចំបណ្ដាញដែលកំពុងដឹកនាំក្នុងគណៈបកភ្លឹងទៀនហើយប៉ុនប៉ងបង្កចលាចលដល់ការបោះឆ្នោតនាពេលខាងមុខនេះម្ចាស់គណនីដដែលបានរៀបរាប់យ៉ាងដូចនេះថាផែនការសម្ងាត់របស់សំនឹងស៊ីលោកសំនឹងស៊ីបានបញ្ជូនមនុស្សចំណិតម្នាក់មកពីប្រទេសបារាំងដែលមានឈ្មោះបុត្រធីរីហៅសុគន្ធធីរីចូលមកក្នុងប្រទេសកម្ពុជាដើម្បីរៀបចំផែនការសម្ងាត់ជាមួយក្រុមបណ្ដាញដែលកំពុងដឹកនាំក្នុងគណៈបកភ្លើងទៀនតាមការអះអាងរបស់ប្រភពព័ត៌មានសម្ងាត់របស់អតីតសមាជិកគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅប្រទេសបារាំងបានប្រាប់អំពីផែនការដែលពួកគេទទួលពីសំនឹងស៊ីគឺការប៉ុនប៉ងបង្កការឲ្យមានសភាពការចលាចលក្នុងពេលបោះឆ្នោតខាងមុខតាមការបញ្ជាក់ពីប្រភពខាងលើបានប្រាប់ថាឈ្មោះបុត្រធីរីហៅសុគន្ធធីរីគឺជាមនុស្សដែលសំនឹងស៊ីទុកចិត្តបំផុតនិងតែងតែតែឲ្យធ្វើសកម្មភាពឧក្រិដ្ឋកម្មជាច្រើនដូចជាផែនការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលសម្ដេចនាយកហ៊ុនសែនការជេរប្រមាថព្រះមហាក្សត្រការរៀបចំផែនការវិលត្រឡប់ប្រទេសកម្ពុជារបស់សំនឹងស៊ីនិងរារាំងប្រជាពលរដ្ឋកម្ពុជាមិនឲ្យចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2018ទៀតផងវត្តមានរបស់បុគ្គលឈ្មោះបុត្រធីរីហៅសុគន្ធធីរីមកប្រទេសកម្ពុជាក្នុងពេលនេះគឺដើម្បីបំផ្លាញការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនេះក្នុងករណីដែលគណៈបកភ្លឹងទៀនទទួលភាពបរាជ័យសំណុំពរសមត្ថកិច្ចគួរតែស្រាវជ្រាវនិងមានវិធានការលើឈ្មោះបុត្រធីរីហៅសុគន្ធធីរីដែលបុគ្គលនេះគឺធ្លាប់ប្រព្រឹត្តបទល្មើសជាច្រើនដើម្បីបំរើឲ្យផែនការទុច្ចរិតរបស់ចៅហ្វាយនាយរបស់ខ្លួនគឺលោកសំនឹងស៊ីហើយអ្វីដែលសំខាន់ជាងនេះទៅទៀតបុគ្គលឈ្មោះបុត្រធីរីនឹងបង្កភាពចលាចលដល់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2022ខាងមុខនេះជាមិនខានខាងក្រោមនេះគឺជាភស្តុតាងបញ្ជាក់ពីការខុបខិតរបស់សំនឹងស៊ីនិងបុត្រធីរីក្នុងការប្រព្រឹត្តអំពើទុច្ចរិត